បាទសួស្តីនៅក្នុងវីដេអូនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបស្វែងរក subscriber នៅលើ YouTube channel បាទអញ្ចឹងយើងបើកជាមួយ browser បាទសូមរង់ចាំបន្តិចបន្តមកទៀតនៅក្នុងប្រអប់អាសយដ្ឋានសូមវាយ website មួយមានឈ្មោះថា mydailylife.com បាទសូមវាយពាក្យថា mydailylife.com បាទបន្តមកចុច enter បាទបន្តមកវានឹងចូលមកដល់ website My Daily Life បាទអញ្ចឹង website នេះវា free YouTube subscriber free Facebook Live free visitor follow ហើយនឹងមានផ្សេងៗជាច្រើនទៀតបាទអញ្ចឹងបើសិនបើយើងជា user ថ្មីជំហានដំបូងដែលយើងត្រូវធ្វើគឺយើងត្រូវ register វាសិនមានន័យថាយើងចុះឈ្មោះបាទចុចលើ registerហើយសូមបំពេញ username បាទឈ្មោះយើង email បាទ repeat email យើងវាយ email ម្ដងទៀត password និង repeat password យើងវាយ password និងម្ដងទៀតបាទយើងអាចជ្រើស gender មកបាទ country បាទតិចលើ I am not a robot ហើយ submit បាទអញ្ចឹងនៅពេលដែលយើង submit រួចគឺយើងបានចុះឈ្មោះប្រើប្រាស់ជាមួយនឹង website នឹងហើយបន្តមកទៀតគឺយើងអាច log in ចូលបាទអញ្ចឹងយើងវាយ website ដែលយើងបាន register មិញមកបាទឧទាហរណ៍បាទនេះឧទាហរណ៍ website នេះ website របស់ខ្ញុំបាទ password ដែលយើងបានដាក់ register មិញបាទ log in បាទអញ្ចឹងយើងបានឡកចូលមកកាន់ account របស់យើងហើយជាមួយនឹង website My Daily Life ហ្នឹងហើយអញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវសន្សំកាក់នេះអញ្ចឹងជំហានដំបូងគឺយើងដើម្បីរកកាក់បានគឺយើងអាចស្វែងរកតាមរយៈ YouTube subscriber YouTube view YouTube like ហ្នឹងបាទអញ្ចឹងដើម្បីសន្សំកាក់បានគឺប្រសិនបើយើង subscribe គេគឺយើងអាចទទួលបាន9កាក់ឬក៏8កាក់តាមអ្វីដែលគេដាក់ឲ្យអញ្ចឹងយើងត្រូវសំមិននឹងសិនបាទឥឡូវយើង log in ជាមួយ YouTube channel យើងសិនមកបាទយើងត្រឡប់ទៅ page មុនវិញបន្តមកយើងចុចលើ subscribe បាទយើង subscribe គេដើម្បីទទួលបានកាក់បាទបាទនេះ channel របស់យើងបាទយើងស្វែងរកពាក្យ subscribe បាទតើយើងចុចលើ subscribe ទើបយើងទទួលបានកាក់ហ្នឹងគឺយើងត្រូវសំកាក់ហ្នឹងបាទអញ្ចឹងដល់ពេលយើង subscribe ហើយគឺយើងនឹងទទួលបាន9កាក់បន្ថែមទៀតអញ្ចឹងដល់ពេលដែលយើងសំបានកាក់ច្រើនគឺយើងអាចយកកាក់ហ្នឹងទៅដាក់ឲ្យគេ subscribe របស់យើងហើយយើងផ្ដល់កាក់ដូចអ្វីដែលយើងធ្វើរបស់គេអញ្ចឹងបាទឬក៏យើងអាច view បើយើងអត់ subscribe ទេយើងអាច view វីដេអូគេក៏យើងអាចទទួលបានកាក់ហ្នឹងដែរបាទចិត្តមនុស្សប្រុសស្រឡាញ់នោះស្រីក៏មានព្រំដែរបាទអញ្ចឹងយើងអាច play វីដេអូហ្នឹងប៉ុន្តែវីដេអូនេះយើងអាច play យ៉ាងតិចបំផុតគឺ15វិនាទីទើបយើងទទួលបានកាក់ដែលគេដាក់ឲ្យហ្នឹងអញ្ចឹងយើងធ្វើវាម្ដងមួយម្ដងមួយមកបាទយើងនឹងសន្សំកាក់នឹងបានច្រើនហើយយើងអាចយកវាទៅឲ្យគេ subscribe របស់យើង channel របស់យើងបានហើយយកកាក់ហ្នឹងដាក់ឲ្យគេ subscribe របស់យើងបាទបន្តមកទៀតបាទចឹងធ្វើអញ្ចឹងដដែលៗ
យើងនឹងទទួលបានកបាទឬក៏យើង live បាទចុច live video របស់គេក៏យើងទទួលបានកដែរអញ្ចឹងខ្ញុំឧទាហរណ៍មួយមួយឲ្យមើលបាទយើងចុចលើពាក្យ live អញ្ចឹងវានឹង link ទៅបើក video ដែលគេដាក់នឹងហើយយើងគ្រាន់តែចុច live មកគឺយើងក៏ទទួលបានកហ្នឹងដែរអញ្ចឹងយើងចង់ subscribe ក៏បានចង់ view របស់គេក៏បានចង់ like របស់គេក៏បានគឺយើងអាចទទួលបានកបាទតើយើងបានកច្រើនយើងអាចបង្កើត page របស់យើងដើម្បីឲ្យគេ subscribe ឬក៏ view ឬក៏ like របស់យើងហ្នឹងហើយយើងយកកហ្នឹងឲ្យគេវិញបាទបាទឥឡូវយើងបង្កើត page របស់យើងចុចលើ add page បាទតើយើងចង់ឲ្យគេ subscribe របស់យើងឬក៏view យើងឬក៏ like របស់យើងបាទ like YouTube យើងអញ្ចឹងយើងជើរើសមួយមកបាទជើរើសមួយមកឥឡូវយើងជើរើស subscriber នៅពេលដែលគេ subscribe របស់យើងគឺយើងឲ្យកាក់ទៅគេបាទអញ្ចឹងកន្លែងនេះគឺយើងត្រូវបំពេញ ID របស់ YouTube channel របស់យើងអញ្ចឹងយើងចូលទៅកាន់ YouTube របស់យើងមកបាទហើយយើងចុចលើ my channel បាទចុចលើ my channel បាទហើយយើង copy ID នេះបាទមាន copy ទាំងអស់ copy តែប៉ុណ្្នេះបាទ copy វាមកបាទហើយយើងយកមកផាសក្នុងនេះបាទផាស ID របស់យើងហ្នឹងបាទហើយកន្លែងនេះគឺយើងអាចដាក់កាក់កាដែលយើងសំហ្នឹងតើយើងចង់ឲ្យគេ subscribe របស់យើងយើងឲ្យកាក់គេប្រមាណអញ្ចឹងយើងអាចកំណត់បានយើងដាក់មកតាមអ្វីដែលយើងចង់ឲ្យគេបានហ្នឹងបាទ daily click limit យើងអាចចុច enable បាទឥឡូវនេះយើងចុច enable ដែរមកមនុស្សដូចបងបាទស្រឡាញ់ហើយមិនចេះព្រួលប្រែតែមុនវិញទីដែលតែងតែមិនស្មោះត្រង់បាទ all gender all country បាទតោះមកយើងចុច add page អញ្ចឹងយើងបានបង្កើត page យើងមួយហើយអញ្ចឹងនៅពេលដែលគេlike សំដៅនៅពេលដែលគេ subscribe របស់យើងគឺយើងឲ្យកាក់គេ9ឬក៏ឲ្យកាក់គេប៉ុន្មានក៏បានតែតែយើងកំណត់ទេអាហ្នឹងបាទតែបងខ្ញុំដាក់មានអ្នកបើគេ subscribe បងខ្ញុំឲ្យ9កាក់បាទអញ្ចឹងកាក់នេះប្រសិនបើយើងអស់យើងអាចធ្វើដោយអ្វីដែលខ្ញុំប្រាប់ខាងមុនអញ្ចឹងយើងត្រូវស្វែងរកវាម្ដងមួយម្ដងមួយតាមរយៈ subscribe ក៏បានតាមរយៈ view ក៏បានតាមរយៈ like ក៏បានបាទអញ្ចឹងសូមអរគុណ